Ok,ជំរាបសួរស្វាគមន៍សាជាថ្មីមកកាន់ vlog ថ្មីរបស់ចេងអានចឹងនៅទីនេះគឺយើងនិយាយអំពីសភៅហើយនឹងការអភិវឌ្ឍខ្លួនបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍រឿងពីរហ្នឹងកុំភ្លេច subscribe like follow stalk you know the drill ចឹងនៅក្នុងខែ3នៃឆ្នាំ2022នេះខ្ញុំបានអានសភៅ4ក្បាលដែលខ្ញុំនឹងចែករំលែកនៅថ្ងៃនេះអូខេអញ្ចឹងសភៅទី1ដែលខ្ញុំបានអានគឺមានចំណងជើងថា Old Path by Clouds Walking in the Footsteps of the Buddha និពន្ធដោយបេក្ខជនធីញ៉ាត់ហាញ់ដែលខ្ញុំឲ្យផ្កាយចំនួន10ចំនួន5លើ5តែម្ដងអញ្ចឹងសភៅនេះគឺជាសភៅចុងក្រោយដែលខ្ញុំអានអាមហឹកខ្ញុំពងធ្លាក់ខ្លួនខ្លាំងហើយព្យាយាមអានសភៅធម៌ណាចាហ្នឹងគឺមួយចុងក្រោយដែលខ្ញុំអានតពីខែ2មកបើនិយាយសង្ខេបទៅសភៅហ្នឹងគឺនិយាយអំពីជីវិតរបស់ប៊ូដាជីវិតរបស់ពុទ្ធប៉ុន្តែវាខុសពីការដែលយើងយល់ពីជីវិតរបស់ពុទ្ធតាមសភៅផ្សេងណាអាហ្នឹងបើតាមខ្ញុំកាលមុនគឺខ្ញុំតែងតែមានអារម្មណ៍ថាពេលដែលយើងអានពីជីវិតរបស់ពុទ្ធមានអារម្មណ៍ថាទ្រង់គឺជាព្រះហ្នឹងណាអញ្ចឹងគាត់មានមហិទ្ធិឫទ្ធិមានទេពកោសល្យខ្លាំងហើយទៅណាមកណាគឺមានគេគោរពមានគេស្រឡាញ់ដោយអូតូម៉ាទិកមកហើយសម្រាប់មនុស្សដូចយើងធម្មតាជារាសាមញ្ញជាមនុស្សធម្មតាអញ្ចឹងគឺអត់មានបុណ្យអត់អាចធ្វើដូចទ្រង់បានទេអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺមានតែខំប្រឹងរៀនសូត្រខំប្រឹងគុំធ្វើអីខុសអីអញ្ចឹងទៅគុំធ្វើបាបអីអញ្ចឹងណាប៉ុន្តែក្នុងសភៅនេះបណ្ឌិតគុណធីញ៉ាត់ហាញ់គាត់បានប្រើប្រាស់គម្ពីរជាច្រើនទាំងគម្ពីរទៅសេជាបាលីជាសំស្ក្រឹតគម្ពីរដែលបកប្រែទៅជាអក្សរចិនហើយតមកគម្ពីរវៀតណាមយកមកផ្ដុំគ្នាដើម្បីនិយាយអំពីជីវិតរបស់ព្រះពុទ្ធក្នុងមុំមួយដែលមើលថាព្រះពុទ្ធបើសិនជាទ្រង់គ្រាន់តែជាមនុស្សម្នាក់ធម្មតាអញ្ចឹងទ្រង់ឆ្លងកាត់អីគេខ្លះដើម្បីឲ្យទ្រង់អាចក្លាយទៅជាព្រះពុទ្ធបានគឺអ្នកដែលដឹងខ្លួនឡើងបាន the awakened one អញ្ចឹងឈ្មោះព្រះពុទ្ធហ្នឹងគឺបានន័យថាអ្នកដែលត្រាស់ដឹងត្រូវហ៎អញ្ចឹងតើទ្រង់បានឆ្លងកាត់អីគេខ្លះដើម្បីដល់ចំណុចហ្នឹងអញ្ចឹងពេលដែលខ្ញុំអានសភៅហ្នឹងហើយគឺមានអារម្មណ៍ថាអូទ្រង់បានឆ្លងកាត់រឿងជាច្រើនហើយទ្រង់អាចក្លាយជាអ្នកត្រាស់ដឹងអញ្ចឹងដោយសារទ្រង់ប្រតិបត្តិហើយនឹងស្វែងយល់ហើយនឹងខំប្រឹងសិក្សាខំប្រឹងហាត់ practice រហូតអញ្ចឹងណាវាធ្វើឲ្យខ្ញុំលើកទឹកចិត្តខ្ញុំច្រើនមែនតើដែលថាអូអញ្ចឹងយើងជាមនុស្សធម្មតាមិនក៏ដោយបើសិនជាយើងព្យាយាមប្រតិបត្តិព្យាយាមរៀនសូត្រព្យាយាមហាត់សាកវិធីទាំងអស់ហ្នឹងក៏យើងអាចប្រហែលជាធ្វើឲ្យខ្លួនឯងល្អប្រសើរជាងមុនទៅតាមដំណើររបស់ព្រះពុទ្ធដែរខ្ញុំបានសភៅហ្នឹងគេដាក់ in the footsteps of the Buddha អញ្ចឹងណាខ្ញុំស្រឡាញ់សភៅហ្នឹងហើយខ្ញុំដឹងថាទៅថ្ងៃអនាគតខ្ញុំក៏ជាបកមកមើលវាជាពិសេសពេលដែលកំពុងតែធ្លាក់ខ្លួនខ្លាំងដូចមុនអញ្ចឹងយ៉ាអញ្ចឹងផ្កាយ5ពីខ្ញុំអូខេចូលដល់សៀវភៅទី2ដែលខ្ញុំបានអាននៅខែ3គឺសៀវភៅមើលឃើញសង្ឃឹមថាចូលក្នុងកាមេរ៉ាសភៅសឺឆាផៅឆាភីងឆាដែលខ្ញុំទិញពីចិនមកអ្នកទាំងអស់គ្នាសភៅឡើងខាក់ប៉ុណ្ណឹងតែ3រៀលទេ my favorite book of the year តាមពិតវាអត់មានអីជ្រៅជ្រះខ្លាំងទេវាគ្រាន់តែនិយាយអំពីប្រភេទតែនៅចិនហើយរបៀបដែលគេយើងមិនឲ្យដឹងថាតែល្អហើយឆុងវារបៀបម៉េចប្រើប្រាស់ឧបករណ៍គេខ្លះដើម្បីឆុងតែបានល្អនិយាយទៅគឺមូលហេតុដែលខ្ញុំទិញអាហ្នឹងគឺដោយសារឥឡូវហ្នឹងខ្ញុំពងចាប់ផ្ដើមចូលចិត្តផឹកតែខ្លាំងមែនតើផឹកតែចាស់ខ្លាំងណាហើយតែដែលខ្ញុំចូលចិត្តឥឡូវគឺអ៊ូឡុងបូកជាមួយនឹងជីហួរហ្នឹង chrysanthemum ហ្កិចហួយគេហៅខ្មែរយើងណាហើយដាក់លាយចូលគ្នាទៅអូ so good ហើយណាមួយខ្ញុំប្រើប្រាស់វាជាផ្នែកមួយនៃការតាំងសមាធិដែលខ្ញុំរៀនពីលោកគ្រូធីញ៉ាន់ហាញ់គេហៅ tea meditation ខ្ញុំគិតថាវាស្តៀងនឹងឆាតោរបស់ជប៉ុនណាដែលពេលគេធ្វើ tea ceremony អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំចាំនៅក្នុងសភៅហ្នឹងគឺតែល្បីនៅចិនគឺមាន7ប្រភេទចឹងអ្វីដែលខ្ញុំចាំពីសភៅហ្នឹងគឺតែចិនដែលល្បីមាន7ប្រភេទមានតែក្រហមតែលឿងខ្មៅបៃតងតែសតែថ្លាហើយនឹងតែផ្កាមាន7ប្រភេទប៉ុន្តែអ្នកនរដឹងខ្ញុំទៅរៀនអ្វីថ្មីមួយជាលើកទី1ហើយខ្ញុំអាយុ70ហើយណាតែមិនដឹងគឺតែទាំងអស់មិនថា Darjeeling tea Jasmine tea Oolong tea whatever គឺចេញពីដើមតែមួយស្លឹកតែមួយឯអ្នកទាំងអស់គ្នាតែទាំង Alright moving on សៀវភៅទី3គឺមានចំណងជើងថា Goodbye Things
The New Japanese Minimalism និពន្ធដោយ Fumio Sasaki ដែលទទួលបានផ្កាយ5ពីខ្ញុំផងដែរផ្លេចប្រាប់ថាសភៅមុនហ្នឹងគឺខ្ញុំឲ្យផ្កាយ4តែសភៅនេះគឺឲ្យផ្កាយ5អញ្ចឹងអ្នកនិពន្ធ Sasaki ហ្នឹងគឺគាត់អាចចាត់ទុកថាជា minimalist ដែលល្បីបំផុតនៅជប៉ុនអ្នកទាំងអស់គ្នាអាច search គាត់នៅក្នុង YouTube បានណាហើយមូលហេតុដែលគាត់ល្បីហ្នឹងគឺដោយសារគាត់បានសរសេរ website ហើយនិងសរសេរសភៅហ្នឹងនិយាយពីបទពិសោធន៍នៃការជំរុះចោលនៅវត្ថុសឹងតែថា 90% នៃវត្ថុដែលគាត់ធ្លាប់មានគឺគាត់ donate គាត់លក់ចោលឬក៏គាត់បោះចោលអស់លេងហើយអញ្ចឹងឥឡូវហ្នឹងរបស់គាត់តិចដល់ថ្នាក់បើគាត់ចង់បដូរទីលំនៅណាគាត់ត្រូវការពេលតែក្រោម30នាទីដើម្បី pack របស់ទាំងអស់ហើយចេញទៅតែម្ដង minimalist គឺអ្នកដែលអាចរស់នៅដោយមានរបស់តិចបំផុតតាមតែគាត់អាចធ្វើបានហើយអញ្ចឹង Sasaki គាត់នៅក្នុងសភៅហ្នឹងគាត់បានបង្ហាញពីមូលហេតុថាតើហេតុអីបានជាគាត់ធ្វើជា minimalist ហើយពីមនុស្សម្នាក់ដែលចូលចិត្តជា collector ជាអ្នកដែលចូលចិត្តប្រមូលរបស់យកមកតាំងឲ្យគេមើលថាមានសភៅច្រើនគាត់មានសភៅសោះរាប់ពាន់ក្បាលគាត់មានសភៅមាន CD មានអីចឹងទៅចុងក្រោយហេតុអីបានជាគាត់មកដល់ដំណាក់កាលនេះហើយក៏ដូចជាផលប្រយោជន៍ដែលគាត់ទទួលបានក្រោយពេលគាត់ចាប់ផ្ដើមធ្វើហ្នឹងហើយគាត់ក៏មាន tip ជាច្រើនសម្រាប់អ្នកដែលគាត់ចង់ចាប់ផ្ដើមណាមិនបាច់ធ្វើដល់ដំណាក់កាលគាត់ក៏បានតែយើងចាប់ផ្ដើមជំរុះម្ដងបន្តិចម្ដងបន្តិចនៅអ្វីដែលយើងអត់ចូលចិត្តអញ្ចឹងមានផ្នែកមួយដែលវាធ្វើឲ្យខ្ញុំចាំជាងគេណាគឺពេលដែលគាត់និយាយថាចូលចិត្តធ្វើជា minimalist ហើយគាត់លើកទឹកចិត្តឲ្យគេផ្សេងសាកហ្នឹងណាគឺដោយសារពេលដែលយើងមានរបស់ច្រើនណារបស់មួយហ្នឹងវាដូចជាបន្ទុកមួយរបស់យើងអញ្ចឹងពេលដែលយើងឃើញវាគឺយើងនឹកឃើញថាយើងត្រូវការពារវាត្រូវទេយើងត្រូវផ្លាស់ប្ដូរវាយើងត្រូវរកអ្នកទិញឬក៏យើងត្រូវរកកន្លែងបោះចោលវាហើយបើសិនជាយើងអត់ធ្វើរបស់ទាំងអស់ហ្នឹងទេពេលដែលយើងឃើញវាយើងមានអារម្មណ៍ guilty យើងមានអារម្មណ៍ថាអូរបស់នេះស្រដីអត់បានជូតសោះរបស់នេះចិត្តខូចទេអត់តន់យកទៅសាកយកទៅធ្វើនេះសោះរបស់នេះទិញអស់ច្រើនណាស់មិនបងអញអត់បានប្រើវាឲ្យអស់ពីតម្លៃរបស់វាអញ្ចឹង Sasaki គាត់ថាអាគំនិតទាំងអស់ហ្នឹងពេលយើងមានរបស់ច្រើនគឺធ្វើឲ្យយើងខាតពេលយើងអត់មានសេរីភាពក្នុងចិត្តយើងឯងហើយគាត់សួរថាដែលឡតពេលដែលយើងទៅស្ថាគារទៅកន្លែងថ្មីមួយយើងទៅដេកស្ថាគារយើងមានអារម្មណ៍ថាយើង free យើងស្រាលយើងមានតែកតាបដូចថាមើលវ៉ាលីអញ្ចឹងទៅហើយយើងចេញទៅក្រៅយើងអត់មានត្រូវពិបាកចិត្តអង្គុយគិតអង្គុយជូតអង្គុយបោះឲ្យត្រូវឯងអញ្ចឹងសម្រាប់គាត់គឺគាត់ថាពេលដែលគាត់រស់នៅជា minimalist គឺគាត់ដូចនៅស្ថាគាររាល់ថ្ងៃអញ្ចឹងព្រោះរបស់តិចចំណាយពេលទៅមួយផ្លែគាត់អាចជូតពេញមួយផ្ទះគាត់បានហើយគាត់មិនបាច់ត្រូវការចំណាយពេលយូរដើម្បីថែរក្សារបស់ទាំងអស់ហ្នឹងឯងអញ្ចឹងខ្ញុំចូលចិត្តសភៅនេះមែនតើដោយសារគាត់និយាយមកគឺត្រូវហើយគាត់និយាយមកគឺយើងដឹងថាគាត់មិនមែនទៅរៀនទៅទ្រឹស្ដីពីអាហ្នឹងឯងគឺគាត់បានធ្វើវាហើយបានទទួលផលប្រយោជន៍ទាំងអស់ហ្នឹងពិតមែនវាធ្វើឲ្យខ្ញុំភ្ញាក់ខ្លួនណាគឺខ្ញុំចង់សាក challenge ខ្លួនឯងធ្វើជា minimalist ដែរហើយនៅពេលដែលខ្ញុំ pack កំពុងតែរៀបចំ pack ហ្នឹងគឺខ្ញុំកំពុងព្យាយាមបោះចោលរបស់ដែលអត់សូវចាំបាច់ដោយតែគាត់បានលើកនៅក្នុងសភៅអញ្ចឹងចាឥឡូវយើងចូលដល់សភៅទី4ដែលមានចំណងជើងថា Dopamination Finding Balance in the Age of Indulgence និពន្ធដោយ Anna Lambek ចឹងខ្ញុំសូមដាក់ឈ្មោះគាត់ទៅសុំទោសអានឈ្មោះខុសចឹងសភៅនេះខ្ញុំឲ្យផ្កាយ4ដែលច្រើនដែរសម្រាប់ពីខ្ញុំណាសភៅនេះគឺខ្ញុំអានដោយសារខ្ញុំចាប់អារម្មណ៍ខ្ញុំចង់រៀនបន្ថែមពីការពី dopamine ព្រោះខ្ញុំចាប់ផ្ដើមអានពី dopamine fasting ណាគឺការបួសតាក់ទងនឹង dopamine ហ្នឹងគឺជាធាតុគីមីមួយនៅក្នុងខួរក្បាលយើងដែលធ្វើឲ្យយើងញៀននឹងអ្វីមួយនៅពេលដែលយើងសប្បាយចិត្តញៀននឹងអីមួយគឺវាចេញមកហើយធ្វើឲ្យយើងចង់យកអាហ្នឹងតទៀតចឹងអ្វីដែលខ្ញុំយល់ប៉ុណ្ណឹងចឹងដល់ពេលខ្ញុំឃើញសភៅហ្នឹងគាត់ថាអូខេអានមើលពីព្រោះគាត់ហ្នឹងគឺជាគ្រូពេទ្យចិត្តវិទ្យាដែលមានជំនាញអាជីពតាក់ទងនឹងផ្នែកគ្រឿងញៀនហ្នឹងតែម្ដងជួយឲ្យមនុស្សកុំឲ្យញៀននឹងអីមួយខ្លាំងពេកណាអញ្ចឹងក្នុងសភៅហ្នឹងគឺគាត់បានដាក់លាយចូលគ្នាទាំងព័ត៌មានវិទ្យាសាស្ត្រពីការស្រាវជ្រាវពីអីចឹងទៅក៏ដូចជាពីករណីពិតប្រាកដដែលគាត់ធ្លាប់ឆ្លងកាត់នៅក្នុងជីវិតរបស់គាត់នៅក្នុងការងាររបស់គាត់ផងដែរអញ្ចឹងគាត់សភៅហ្នឹងទាំងមូលហ្នឹងគឺគាត់ធ្វើឡើងដើម្បីជួយឲ្យយើងយល់ដឹងពីការញៀនថាតើខួរក្បាលយើងវាឆ្លងកាត់អីគេខ្លះបានវាធ្វើឲ្យយើងញៀនយើងអត់អាចទប់ខ្លួនឯងបានពីរឿងអីមួយណាហើយក៏ដូចជាផ្ដល់ឲ្យនៅវិធីខ្លះៗដែលយើងអាចធ្វើបានដើម្បីបន្ថយការញៀនទាំងអស់ហ្នឹងហើយនៅពេលដែលខ្ញុំនិយាយញៀនហ្នឹងអ្នកទាំងអស់គ្នាប្រហែលជាគិតដល់ដូចគ្រឿងញៀនមកអីចឹងថាខ្ញុំមិនមែនញៀនទេអីចឹងទៅប៉ុន្តែតាមពិត addiction ឬក៏ការញៀនហ្នឹងគឺវាមិនសំដៅទៅលើតែរបស់គ្រឿងញៀនទាំងអស់ហ្នឹងទេវាអាចមានជារបៀបសកម្មភាពដែលយើងញៀននឹងវាផងដែរហើយពេលខ្លះរបស់ខ្លះវាមិនមែនជាគ្រឿងញៀនប៉ុន្តែវាគួរឲ្យញៀនដែរឧទាហរណ៍ដូចជាសេបរិយម្ហូបអាហារអ្នកដែលគាត់ញ៉ាំរហូតពេលដែល stress គាត់ញ៉ាំគេហៅ stress eating អី
ចឹងណាហើយក៏ដូចជាមានសកម្មភាពខ្លះៗដូចជាការដែលយើងចុចទូរស័ព្ទរហូតការដែលយើង procrastinate យើងពន្យាការងារយើងអត់ព្រមធ្វើការទេដឹងថាហ្នឹងអត់ល្អហើយនៅតែអត់ធ្វើអញ្ចឹងការញៀនឬក៏ addiction ហ្នឹងគឺគេឲ្យនិយមន័យវាអញ្ចឹងគឺពេលដែលយើងធ្វើរឿងមួយដដែលទាំងដែលវាមានផលអាក្រក់មកលើជីវិតរបស់យើងអញ្ចឹងគឺខ្ញុំអានសភៅនេះគឺដោយសារខ្ញុំក៏ឃើញថាខ្លួនឯងញៀនជាមួយនឹងរឿងខ្លះដែរហើយក៏ចង់យល់ដឹងថាធ្វើម៉េចដើម្បីកុំឲ្យញៀននឹងវាពេកព្រោះវាចាប់ផ្ដើមមានផលប៉ះពាល់ដល់ខ្ញុំដូចជាការដែលអង្គុយមើល YouTube វីដេអូមួយថ្ងៃ 8-9 ម៉ោងខ្ញុំក៏ធ្លាក់ចូលក្នុងដណ្ដៅនឹងដែរគឺ K-pop video they're so good អញ្ចឹងនៅក្នុងសភៅហ្នឹងគឺវាមានព័ត៌មានជាច្រើនខ្លាំងមែនតើហ្មងខ្ញុំអត់ចង់លើកចូលមកនិយាយទេព្រោះមានអារម្មណ៍ថានិយាយក៏និយាយអត់អស់ហើយវាអាចនឹងអយុត្តិធម៌ចំពោះសភៅហ្នឹងព្រោះគាត់ខំប្រឹងធ្វើសភៅហ្នឹងឡើងវាមានការស្រាវជ្រាវច្រើនណាអញ្ចឹងបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍គឺអាចចូលទៅអានខ្លួនឯងបានហ្មងប៉ុន្តែមានកន្លែងមួយដែលខ្ញុំចាំបានខ្លាំងបំផុតពីសភៅហ្នឹងណាគឺគាត់បានថាខ្លួនប្រាណយើងគឺវាចង់ឲ្យមានតុល្យភាពប្រព័ន្ធមួយណាក៏ចង់ឲ្យមានតុល្យភាពដែរកុំក្តៅពេកកុំត្រជាក់ពេកកុំវែងពេកកុំឆ្ងាយពេកកុំឈឺពេកកុំសប្បាយពេកអញ្ចឹងភាពសុខនិងភាពទុក្ខ pleasure and pain ហ្នឹងគឺវានៅក្នុងជញ្ជីងតែមួយឯងហើយនៅពេលដែលយើងសប្បាយយើងអាឡ័យទៅសប្បាយបង្កើត dopamine ច្រើនណាសប្បាយយូរទៅខ្លួនប្រាណយើងវាគាត់ជាចង់វាទាញជញ្ជីងហ្នឹងមកខាងនេះដើម្បីឲ្យជញ្ជីងហ្នឹងវាស្មើវិញអញ្ចឹងបានជាគេថាយើងចាប់ផ្ដើមពេលដែលយើងធ្វើអីមួយដដែលរបស់សប្បាយមិនក៏ដោយយូរទៅយើងធុញនឹងវាអញ្ចឹងអាហ្នឹងគេហៅថា tolerance គឺបកប្រែមកខ្មែរដូចយើងចាប់ផ្ដើមធុញនឹងវាយើងចាប់ផ្ដើមស៊ាំនឹងវាអញ្ចឹងឧទាហរណ៍ថាដំបូងយើងជក់តាមតែប៉ុណ្្នេះទេដើម្បីយើងហាយបានហើយដល់ពេលយើងប្រើអញ្ចឹងដែរយូរទៅបើយើងអត់ជក់ហ្មងគឺយើងពិបាកចិត្តយកហ្មងអត់ស្រួលក្នុងខ្លួនហ្មងហើយបើយើងជក់ប៉ុណ្ណឹងដដែលគឺយើងធម្មតាដើម្បីឲ្យយើងហាយបានដល់យើងជក់ច្រើនជាងហ្នឹងអញ្ចឹង addiction គឺវាអញ្ចឹងយើងញៀនហ្នឹងដោយសារយូរទៅយើងស៊ាំនឹងកម្រិតប៉ុណ្ណឹងហើយយើងត្រូវការច្រើនជាងហ្នឹងអញ្ចឹងខ្ញុំគិតថាដូចគ្នាផងដែរការដែលខ្ញុំឈួតជាមួយនឹងវីដេអូឈួតជាមួយ YouTube វីដេអូ meme អីទាំងអស់ហ្នឹងគឺវាអញ្ចឹងកាលមុនទទួលបានតែបន្តិចក៏សុបាយដែរតែឥឡូវទទួលបានប៉ុណ្ណឹងអត់សុបាយហើយបើអត់មានគឺអាសាប់អសរក្នុងខ្លួនហ្មងអញ្ចឹងក្នុងសភៅហ្នឹងគឺគាត់មានបង្ហាញពីវិធីដែលគាត់អាចជួយយើងឲ្យយើងអាចកាត់បន្ថយការដែលយើងស៊ាំជាមួយរឿងអីមួយណាឲ្យអាចិញ្ចិងហ្នឹងវាមកស្មើធម្មតាវិញហើយអ្វីដែលខ្ញុំចាំហ្នឹងគឺគាត់ឲ្យយើងកាត់ឈប់ប្រើអ្វីដែលធ្វើឲ្យយើងញៀនហ្នឹងក្នុងរយៈពេល30ថ្ងៃជាពិសេសបើសិនបើអារបស់ហ្នឹងវាមិនមែនជាថ្នាំញៀនដែលធ្វើឲ្យយើងញៀនខ្លាំងណាបើវាគ្រាន់ជាសកម្មភាពអីមួយឬក៏ការញ៉ាំឬក៏អីអញ្ចឹងទៅគឺវាងាយនឹងឲ្យចិញ្ចិងយើងមកតុល្យភាពធម្មតាវិញបើសិនបើអ្នកទាំងអស់គ្នាចង់ចាប់អារម្មណ៍ហ៊ានបន្ថែមពីខួរក្បាលយើងក៏ដូចជាខ្លួនប្រាណយើងទៅពេលដែលយើងមាន addiction ពេលដែលយើងមានការញៀនអីហ្នឹងគឺវាជាសភៅល្អមួយសំខាន់ញៀនទូរស័ព្ទឈប់ញៀនហើយនៅឡើយតែញៀននេះ I'm so sorry អូខេអញ្ចឹងវីដេអូយើងបានមកដល់ប៉ុណ្្នឹងហើយ4ក្បាលដែលខ្ញុំបានអាននៅខែ3ចូលអ្នកទាំងអស់គ្នាវិញបានអានសភៅគេខ្លះហើយមានគណិតតាក់ទងអីគេជាមួយនឹងសភៅហ្នឹងអាច comment នៅខាងក្រោមបានបាយជួបគ្នាថ្ងៃក្រោយបើសិនខ្ញុំមានពេលធ្វើ vlog បាយ